Please click subscribe and click ring to get new videos. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅថ្ងៃអង្គារទី27ខែមីនាឆ្នាំ2018នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រដាមនាងហុងចិនដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះបណ្ដាប្រទេសនៅអឺរ៉ុបចូលរួមជាមួយអាមេរិកបណ្ដេញមន្ត្រីការទូតរុស្ស៊ីចេញពីប្រទេសរបស់ខ្លួនអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងនឹងបង្ហាញខ្លួនក្នុងតុលាការពាក់ព័ន្ធនឹងអំពើពុករលួយទីភ្នាក់ងារអាមេរិកប្រកាសបើកការស៊ើបអង្កេតលើការគ្រប់គ្រងទិន្នន័យអ្នកប្រើប្រាស់របស់ក្រុមហ៊ុន Facebookនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរីការអំពីវិស័យអប់រំនៅកម្ពុជាកំពុងពុះពៀនងើបឡើងវិញប៉ុន្តែនៅមានកិច្ចការងារជាច្រើនទៀតដែលត្រូវធ្វើនិងសេចក្តីរីការមួយទៀតអំពីគំនិតប្រួយប្រដាំថ្មីផ្សារភ្ជាប់ទៅនឹងការការពារសិទ្ធិមនុស្សទៅនឹងសិទ្ធិបរិស្ថានលោកអ្នកនឹងបានស្ដាប់សេចក្តីរីការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណលក្ខណាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington បណ្ដាប្រទេសជាសមាជិកសហភាពអឺរ៉ុបជាច្រើនបានចូលរួមជាមួយនឹងអាមេរិកកាលពីថ្ងៃច័ន្ទនៅក្នុងការបណ្ដេញមន្ត្រីការទូតរុស្ស៊ីរាប់សិបនាក់ចេញពីប្រទេសរបស់ខ្លួនដោយសារតែសងសឹកនឹងការបំពុលអតីតអ្នកឈ្លបយកការរុស្ស៊ីម្នាក់ដោយប្រើសារធាតុពុល Nerve Agent កាលពីថ្ងៃទី4ខែមីនាកន្លងទៅនេះនៅក្នុងប្រទេសអង់គ្លេសហើយរដ្ឋាភិបាលអង់គ្លេសបានចោទប្រកាន់រុស្ស៊ីថាជាអ្នកប្រព្រឹត្តរឿងនេះនិងបានចោទប្រកាន់រដ្ឋាភិបាលវាមានក្រំឡាំងថាបានឯកភាពលើរឿងនេះការបណ្ដេញមន្ត្រីការទូតរុស្ស៊ីចេញព្រមព្រំគ្នាដែលមិនធ្លាប់កើតឡើងមានសំទោសដែលមិនធ្លាប់កើតមានឡើងតាំងពីសង្គ្រាមត្រជាក់មកនេះបានធ្វើឲ្យរដ្ឋាភិបាលវាមានក្រំឡាំងធ្វើការថ្កោលទោសជាបន្តបន្ទាប់និងបានប្រមាណថាខ្លួននឹងឆ្លើយតបទៅនឹងចំណាត់ការនេះដូចគ្នាដែរដោយបណ្ដេញមន្ត្រីការទូតចេញពីប្រទេសរបស់ខ្លួនការបណ្ដឹងចេញលើកដំបូងបំផុតគឺត្រូវបានប្រកាសឡើងនៅក្នុងរដ្ឋធានី Washington ដោយរដ្ឋបាលរបស់លោក Trump បានបញ្ជាឲ្យមន្ត្រីការទូតរុស្ស៊ីចំនួន60នាក់ចាកចេញបន្ទាប់មកគឺប្រទេសអាល្លឺម៉ង់ប្រទេសហូឡង់បានបណ្ដឹងមន្ត្រីការទូតរុស្ស៊ីចំនួន4នាក់ចេញហើយប្រទេសអេស្តូនីក៏បានបណ្ដឹងមន្ត្រីការទូតរុស្ស៊ីផងដែរចំណែកឯសាធារណរដ្ឋឆែកក៏បានប្រកាសថាខ្លួនបានបណ្ដឹងមន្ត្រីស្ថានទូតរុស្ស៊ី3នាក់ចេញផងដែរប្រទេសលីទុយអានីបានឲ្យដឹងថាខ្លួនកំពុងតែបណ្ដេញមន្ត្រីការទូតរុស្ស៊ី3នាក់ចេញនិងហាមឃាត់មន្ត្រីរុស្ស៊ីចំនួន44នាក់ទៀតមិនឲ្យចូលក្នុងប្រទេសរបស់ខ្លួនឡើយប្រទេសឡេតូនីនិយាយថាខ្លួនបានបណ្ដេញមន្ត្រីការទូតរុស្ស៊ីម្នាក់ហើយបារាំងនិយាយថាខ្លួនក៏កំពុងតែបណ្ដេញមន្ត្រីការទូតរុស្ស៊ី4នាក់ចេញផងដែររដ្ឋមន្ត្រីការបរទេសប៉ូឡូញបានឲ្យដឹងថាមន្ត្រីការទូតរុស្ស៊ីចំនួន4នាក់នៅក្នុងប្រទេសរបស់ខ្លួនត្រូវបានបណ្ដេញចេញរួចហើយអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងគឺលោកហេកឹបស៊ូម៉ាត្រូវបានកោះហៅឲ្យបង្ហាញខ្លួនក្នុងតុលាការនៅថ្ងៃទី6ខែមេសាខាងមុខនេះដើម្បីប្រឈមមុខនឹងការចោទប្រកាន់ពីបទប្រព្រឹត្តអំពើពុករលួយប៉ូលីសបាននិយាយថាលោកស៊ូម៉ាត្រូវបានតុលាការចេញដីកាកោះហៅកាលពីថ្ងៃច័ន្ទបន្ទាប់ពីលោកត្រូវបានបង្ខំឲ្យចុះចេញពីតំណែងកាលពីខែមុនក្រោយពីគណៈបករបស់លោកលែងគ្រប់គ្រងលោកតទៅទៀតអញ្ញាធិការតោជាតិនៃប្រទេសអាហ្វ្រិកខាងត្បូងបាននិយាយកាលពីដើមខែនេះថាខ្លួននឹងចោទប្រកាន់លោកស៊ូម៉ាលើ16ករណីដោយរួមទាំងករណីបន្លំទុច្ចរិតពុករលួយនិងការលាងលុយកខ្វក់ផងដែរការចោទប្រកាន់ទាំងនោះពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងអាវុធកាលពីអំឡុងទសវត្សរ៍90ហើយត្រូវបានលុបចោលអស់រយៈពេលជិត1ទសវត្សរ៍មុននឹងលោកស៊ូម៉ាបានជាប់ជាប្រធានាធិបតីដោយជោគជ័យនៅឆ្នាំ2009លោកស៊ូម៉ាគឺជាអនុប្រធានាធិបតីកាលពីពេលធ្វើកិច្ចប្រំពៃអាវុធនោះលោកឆាបឺឆាក់ដែលជាអតីតទីប្រឹក្សាហិរញ្ញវត្ថុរបស់លោកត្រូវបានរកឃើញថាមានកំហុសកាលពីឆ្នាំ2005ចំពោះការព្យាយាមទាមទារបង់ប្រាក់ឲ្យលោកស៊ូម៉ាពីក្រុមហ៊ុនផលិតអាវុធបារាំងមួយលោកស៊ូម៉ាបានបដិសេធម្ដងហើយម្ដងទៀតថាខ្លួនមិនបានប្រព្រឹត្តខុសឆ្គងនោះទេគណៈកម្មការពាណិជ្ជកម្មសហព័ន្ធអាមេរិកបានឲ្យដឹងកាលពីថ្ងៃច័ន្ទថា
ខ្លួនកំពុងតែស៊ើបអង្កេតទៅលើការគ្រប់គ្រងព័ត៌មានឯកជនភាពរបស់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក្រោយពីមានសេចក្តីរាយការណ៍នានាដែលថាទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook រាប់សិបលាននាក់ត្រូវបានធ្លាក់ដល់ដៃរបស់ក្រុមហ៊ុន Cambridge Analytica ដែលជាក្រុមហ៊ុនប្រមូលទិន្នន័យអំពីអ្នកបោះឆ្នោតនៅក្នុងប្រទេសអង់គ្លេសការប្រកាសរបស់ទីភ្នាក់ងារនេះបានធ្វើឲ្យផ្សារហ៊ុនរបស់ក្រុមហ៊ុន Facebook ធ្លាក់ចុះ 2% បន្ទាប់ពីធ្លាក់ចុះ 14% រួចទៅហើយកាលពីសប្តាហ៍មុនដែលស្មើនឹង $900,000ជាទូទៅគណៈកម្មការពាណិជ្ជកម្មសហព័ន្ធអាមេរិកមិនប្រកាសអំពីការស៊ើបអង្កេតរបស់ខ្លួនទេប៉ុន្តែបានបញ្ជាក់ថាខ្លួនពិតជាធ្វើការស៊ើបអង្កេតប្រកបមែនបន្ទាប់ពីគណនីថ្មីៗជាច្រើនត្រូវបានបង្កើតកាលពីសប្តាហ៍មុនសហព័ន្ធអាមេរិកបានកានឡើងយ៉ាងឆាប់រហ័សកាលពីថ្ងៃច័ន្ទខណៈមានការព្រួយបារម្ភអំពីសង្គ្រាមពាណិជ្ជកម្មដែលអាចកើតមានឡើងជាមួយនឹងចិនជំវិញការប្រជែងគ្នាបង្កើនពន្ធលើទំនិញនាំចេញនាំចូលផ្សារហ៊ុន Dow Jones ដែលត្រូវបានគេតាមដានយ៉ាងជិតស្និទ្ធនិងមានផ្សារហ៊ុនសំខាន់ៗប្រមាណ30បានកើនឡើងជាង1.5% 5%នៅក្នុងរដ្ឋ New York ហើយសន្ទុះផ្សេងទៀតក៏បានកើនឡើងយ៉ាងខ្លាំងផងដែរចំណែកផ្សារហ៊ុន Asia មានខ្លះឡើងចុះខណៈពេលដែលសន្ទុះអឺរ៉ុបបានចុះកាលពីថ្ងៃច័ន្ទនោះទីផ្សារសកលលោកបានធ្លាក់ចុះកាលពីសប្តាហ៍មុនបន្ទាប់ពីលោកប្រធានាធិបតីអាមេរិក Donald Trump បានប្រកាសអំពីការយកពន្ធលើទំនិញដែលនាំចូលពីចិននៅក្នុងទឹកប្រាក់$600,000នៅក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីកាត់បន្ថយប្រាក់$100,000ចេញពីអនុភាពពាណិជ្ជកម្មដែលមានតម្លៃ$375,000អាមេរិកដែលអាមេរិកមានជាមួយនឹងចិនកាលពីឆ្នាំមុនលោក Carlos Puigdemont មេដឹកនាំតំបន់កាតាឡានដែលត្រូវបានគេដកចេញពីតំណែងបានបង្ហាញខ្លួននៅក្នុងតុលាការអាឡម៉ង់កាលពីថ្ងៃច័ន្ទបន្ទាប់ពីលោកត្រូវបានចាប់ខ្លួនដោយសារដីកាចាប់ខ្លួនអន្តរជាតិមួយដែលចេញដោយប្រទេសអេស្ប៉ាញចំពោះយុទ្ធនាការរបស់លោកទាមទារឲ្យបោះឆ្នោតប្រជាមតិដាក់តំបន់នេះឲ្យស្ថិតនៅក្នុងភាពឯករាជ្យកូនប្រុសអតីតប្រធានាធិបតីប្រទេសអង់គូឡាត្រូវបានចោទប្រកាន់កាលពីថ្ងៃអាទិត្យពាក់ព័ន្ធនឹងការផ្ទេរប្រាក់ចំនួន$500,000ចេញពីធនាគារកណ្ដាលនៃប្រទេសនេះទៅកាន់ប្រទេសអង់គ្លេសលោក José Filomeno dos Santos អតីតប្រធានមូលនិធិដែលមានទឹកប្រាក់$500,000និងជាកូនប្រុសរបស់អតីតប្រធានាធិបតីរយៈពេលវែងគឺលោក José Eduardo dos Santos ត្រូវបានចោទប្រកាន់ពីបទបន្លំលោកត្រូវបានហាមឃាត់មិនឲ្យចាកចេញពីប្រទេសនោះទេអ្នកជំនាញខាងអប់រំសិក្សាធិការនៃធនាគារពិភពលោកបានថ្លែងថារដ្ឋាភិបាលកម្ពុជាបានបង្កើនកិច្ចខិតខំបង្កើតគោលនយោបាយធ្វើឲ្យមានវឌ្ឍនភាពនៃវិស័យអប់រំសិក្សាធិការនៅកម្ពុជាក៏ប៉ុន្តែសិស្សសាលាមួយចំនួននៅថ្នាក់ទី2នៅក្នុងប្រទេសនេះមិនទាន់អាចអានអក្សរមួយភាគបាននៅឡើយទេមន្ត្រីសង្គមស៊ីវិលអះអាងថាកំណែទម្រង់ក្នុងវិស័យអប់រំត្រូវតែបង្កើនឲ្យខ្លាំងថែមទៀតនៅកម្រិតបឋមសិក្សាលោកហូរ៉ាស់មីនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅប្រទេសកម្ពុជាកំពុងខំពុះពៀដើម្បីបង្កើតប្រព័ន្ធអប់រំល្អបំផុតធៀបទៅនឹងប្រទេសនិងតំបន់រដ្ឋបាលពិសេសផ្សេងផ្សេងទៀតនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះបើយោងតាមរបាយការណ៍របស់ធនាគារពិភពលោកមានចំណងជើងថាភាពឆ្លៀសវៃកាន់តែប្រសើរឡើងការរៀននិងការអភិវឌ្ឍប្រកបដោយសមធម៌ក្នុងតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកដែលបានចេញផ្សាយជាសាធារណៈកាលពីពាក់កណ្ដាលខែមីនានេះរបាយការណ៍បានបញ្ជាក់ថាផែនការយុទ្ធសាស្ត្រសម្រាប់ការអភិវឌ្ឍជាតិនិងផែនការយុទ្ធសាស្ត្រអប់រំនៅកម្ពុជាបានបើកឲ្យទទួលបានការអប់រំកាន់តែទូលាយនៅក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះអត្រាចុះឈ្មោះចូលរៀនថ្នាក់បឋមបានកើនឡើងគួរឲ្យកត់សម្គាល់ដោយក្មេងស្រីឥឡូវនេះមានឱកាសស្មើគ្នាក្នុងការទទួលបានការអប់រំរបាយការណ៍បានបន្តថាប្រទេសកម្ពុជាបានផ្តល់ការអប់រំដល់សិស្សប្រមាណ 3.5 លាននាក់ពីកម្រិតមុនថ្នាក់បឋមរហូតដល់មហាវិទ្យាល័យនិងបានផ្តល់ការងារដល់គ្រូបង្រៀនប្រមាណ85,000នាក់នៅក្នុងកម្រិតមុនសាលាបឋមទៅដល់សាលាអនុវិទ្យាល័យក៏ប៉ុន្តែប្រទេសកម្ពុជាកំពុងស្វាស្វែងបង្កើតឲ្យមានប្រព័ន្ធអប់រំល្អបំផុតធៀបនឹងប្រទេសក្បែរខាងនិងបណ្ដាប្រទេសក៏ដូចជាតំបន់រដ្ឋបាលពិសេសដទៃនៅក្នុងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិករបាយការណ៍របស់ធនាគារពិភពលោកដែលបានចេញផ្សាយកាលពីថ្ងៃព្រហស្បតិ៍បានបញ្ជាក់ឲ្យដឹងថាតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកជាកន្លែងប្រមូលផ្ដុំនៅប្រព័ន្ធអប់រំចំនួន7ក្នុងចំណោមប្រព័ន្ធអប់រំមានដំណើរការខ្ពស់ចំនួន10នៅទូទាំងពិភពលោកក្នុងនោះប្រទេសចិននិងប្រទេសវៀតណាមបានបង្ហាញវឌ្ឍនភាពជាដុំកំភួនច្រើនក្នុងការបង្កើនគុណភាពបង្រៀននៅតាមសាលារៀននៅក្នុងប្រទេសរៀងៗខ្លួនវឌ្ឍនភាពនេះជាសមិទ្ធផលធំធេងមួយ
ដែលផ្ដល់មេរៀនមានសារៈសំខាន់ដល់បណ្ដាប្រទេសអាស៊ាននៅជុំវិញពិភពលោករបាយការណ៍បានសរសេរក្នុងន័យដើមថាយ៉ាងណាក៏ដោយមួយផ្នែកធំនៃតំបន់នេះនៅមានសិស្សរហូតដល់ទៅ 60% ដែលកំពុងរៀននៅតាមសាលាដែលដំណើរការខ្វះគុណភាពក្នុងការបំពាក់ឲ្យពួកគេនៅជំនាញចាំបាច់សម្រាប់ឈានទៅសម្រាប់ជោគជ័យនាអនាគតប្រព័ន្ធអប់រំដែលល្អបំផុតឈរក្នុងលំដាប់កំពូលចំនួន7រួមមានប្រទេសជប៉ុនសាធារណរដ្ឋកូរ៉េប្រទេសសិង្ហបុរីកោះតៃវ៉ាន់តំបន់រដ្ឋបាលពិសេសហុងកុងតំបន់រដ្ឋបាលពិសេសម៉ាកាវនិងតំបន់រដ្ឋបាលពិសេសសៀងហៃរបាយការណ៍ដឹងថាប្រទេសកម្ពុជាស្ថិតក្នុងប្រទេសដែលកំពុងខំប្រឹងបង្កើតប្រព័ន្ធល្អមួយនៅក្នុងតំបន់ប្រទេសដទៃដែលស្ថិតក្នុងស្ថានភាពដូចគ្នានឹងកម្ពុជាក្នុងនោះមានប្រទេសលាវម៉ុងហ្គោលីមីយ៉ាន់ម៉ាប៉ាពួញូហ្គីណេនិងទីម័រខាងកើតជាដើមលោក Michael Crawford អ្នកជំនាញនាំមុខក្នុងវិស័យអប់រំរបស់ធនាគារពិភពលោកថ្លែងថាមានការប្រសើរឡើងនៅក្នុងកិច្ចការអប់រំនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះដោយសារការកែប្រែគោលនយោបាយដែលកំពុងបន្តមានហើយថាកិច្ចការអប់រំនៅកម្ពុជាកំពុងឆ្ពោះទៅរកគោលដៅត្រឹមត្រូវមួយលោកថាមានភាពប្រសើរឡើងមិនត្រឹមតែសម្រាប់សិស្សដែលកំពុងរៀនក្នុងសាលានោះទេក៏ប៉ុន្តែកិច្ចការអប់រំក៏បានគ្របដណ្ដប់លើការអប់រំក្មេងៗតាំងពីកុមារភាពយ៉ាងណាមិញលោកថាកម្ពុជាត្រូវធ្វើកិច្ចការបន្ថែមទៀតដើម្បីលើកកម្ពស់វិស័យអប់រំរបស់ខ្លួនក្នុងនោះគឺផ្ដល់ហិរញ្ញវត្ថុឲ្យមានប្រសិទ្ធភាពដើម្បីបម្រើដល់កិច្ចការអប់រំនិងការបន្តវឹកវើគ្រូដែលកំពុងបំពេញការងារជាដើមលោកបានប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងសន្និសីទព័ត៌មានមួយធ្វើឡើងកាលពីថ្ងៃទី15ខែមីនាក្នុងទីក្រុងភ្នំពេញយ៉ាងដូចនេះconnection between policies. So for instance ចាំបាច់ត្រូវតែមានទំនាក់ទំនងរួមគ្នារវាងគោលនយោបាយនានាតួយ៉ាងការជ្រើសតែគ្រូបង្រៀនមិនគ្រប់គ្រាន់ទេប៉ុន្តែត្រូវបំពេញគ្រូបន្ថែមទៀតក្នុងពេលបំពេញវិជ្ជាជីវៈការធ្វើឲ្យលទ្ធភាពទទួលបានហិរញ្ញប្បទានមិនគ្រប់គ្រាន់ទេតែត្រូវនាំយកហិរញ្ញប្បទានមកប្រើដោយសមធម៌សម្រាប់សិស្សដែលរៀនមិនទាន់គេនឹងការផ្ទេរទុនធានហិរញ្ញវត្ថុនិងគ្រូទៅឲ្យសាលាដែលអាចនឹងបរាជ័យទោះបីរបាយការណ៍របស់ធនាគារពិភពលោកបានបង្ហាញឲ្យឃើញការកើនឡើងនៃភាពប្រសើរក្នុងវិស័យអប់រំនៅកម្ពុជានិងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកក៏ដោយក៏ប៉ុន្តែរបាយការណ៍នេះបានឲ្យឃើញនៅចំណុចដែលគួរឲ្យបារម្ភផងដែររបាយការណ៍បានបញ្ជាក់ឲ្យដឹងថាជាង 40% នៃកុមារគ្រប់អាយុចូលរៀនចំនួនប្រមាណ331លានអ្នកនៅតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបានចូលរៀនក្នុងប្រព័ន្ធសាលាដែលដំណើរការល្អនឹងអនុញ្ញាតឲ្យពួកគេរៀនបានច្រើនជាងសិស្សជាច្រើនទៀតនៅកន្លែងផ្សេងក្នុងពិភពលោកក៏ប៉ុន្តែសិស្សរាប់រយលានអ្នកបានទៅតែសាលាតែមិនរៀនឲ្យដិតដល់ស្របតាមនិយមកំណត់នោះទេរបាយការណ៍បានសរសេរក្នុងន័យដើមថាមានចំនួនដល់ទៅ 60% នៃសិស្សបានស្ថិតក្នុងប្រព័ន្ធសាលាដែលមានដំណើរការមិនល្អភាគច្រើននៃសិស្សទាំងនេះបានផ្ដល់លទ្ធផលនៃការរៀនក្នុងមុខវិជ្ជាសំខាន់ៗដែលស្ថិតក្រោមកម្រិតប្រើការបានឬមិនចេះតែម្ដងរបាយការណ៍បានលើកជាឧទាហរណ៍ថានៅប្រទេសឥណ្ឌូនេស៊ីបន្ទុកធ្វើតេស្តបានឃើញថាសិស្សនៅក្នុងប្រទេសទាំងនោះរៀនយឺតជាង3ឆ្នាំបើប្រៀបធៀបទៅនឹងសិស្សស្របាលគ្នាដែលរៀនចេះស្ទាត់ជំនាញនៅក្នុងប្រទេសអាទិត្យក្នុងតំបន់នេះនៅក្នុងប្រទេសផ្សេងទៀតតួយ៉ាងកម្ពុជានិងទីម័រខាងកើត1/3ឬលើសនេះនៃសិស្សថ្នាក់ទី2នៅតែមិនអាចអានដាច់សូម្បីតែមួយពាក្យក្នុងការធ្វើតេស្តអំណាចនោះលោករងឈុនទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យថ្លែងថាកំណែទម្រង់នៅកម្រិតបឋមសិក្សាជាផ្នែកសំខាន់មួយដើម្បីពង្រឹងគុណភាពអប់រំលោកបញ្ជាក់ថាកិច្ចខិតខំរបស់ក្រសួងអប់រំក្នុងការពង្រឹងសិស្សនៅថ្នាក់វិទ្យាល័យនោះមិនគ្រប់គ្រាន់ឡើយសំខាន់ក្រសួងអប់រំក៏ដូចជារដ្ឋាភិបាលយើងត្រូវសម្លឹងមើលនៅថ្នាក់កម្រិតបឋមសិក្សាពីព្រោះបឋមសិក្សាជាមូលដ្ឋានគ្រឹះយើងមិនត្រូវតែទៅបង្រឹងនៅតាទេប្រឡងបាក់ឌុបនោះទេពីព្រោះមូលដ្ឋានគ្រឹះគឺនៅកម្រិតបឋមបើសិនជាបឋមនឹងយើងកំណត់កម្រងឲ្យបានល្អហើយសិស្សមានគុណភាពពីបឋមទៅខ្ញុំបាក់ឌុបនឹងវាទៅអូតូម៉ាទិកហើយពីព្រោះបឋមយើងត្រូវធ្វើម៉េចឲ្យគ្រូអីហ្នឹងយកចិត្តទុកដាក់លោករងឈុនបានបន្តទៀតថាសិស្សសាលានៅកម្ពុជាមួយចំនួនកំពុងប្រឈមនឹងការគ្មានបន្ទប់រៀនសូត្រឱ្យបានត្រឹមត្រូវផងដែរហើយក៏មានការរើសអើងខាងនយោបាយនៅតាមសាលារៀនដែលលោកថាការរើសអើងបែបនេះគួរតែត្រូវបានបញ្ចប់លោកថ្លែងយ៉ាងដូចនេះយើងមើលឃើញ
ខេត្តដាច់ស្រយាលមួយចំនួនសូម្បីតែសាលាបន្ទប់រៀនក៏មិនទាន់មានគ្រប់គ្រាន់ដែរឃើញរៀននៅក្រោមដើមឈើដើមអីនៅឡើយទេអញ្ចឹងត្រូវធ្វើម៉េចផ្ដល់សាលារៀនផ្ដល់តុសម្ភារៈសិក្សាអីហ្នឹងឲ្យបានគ្រប់ជ្រុងជ្រោយហើយពិនិត្យពង្រឹងទៅលើពេលវេលាវិន័យហើយមានការលើកទឹកចិត្តដល់គ្រូបង្រៀនហើយកុំឲ្យមានការរើសអើងត្រូវតែធ្វើម៉េចឲ្យមានតម្លាភាពក្នុងការដាក់ទណ្ឌកម្មដាក់វិន័យទៅលើគ្រូណាម្នាក់កុំដាក់តែគ្រូមិនគ្រប់គ្រងខ្លួនបានទទួលទណ្ឌកម្មមកគ្រូដែលថាគ្រប់គ្រងខ្លួនទោះបីមានកំហុសបែបមួយក៏ដោយបែរជាមិនបានដាក់ទណ្ឌកម្មមិនបានណែនាំអី VOA ព្យាយាមសុំការអធិប្បាយពីលោកហុងជុនអរុនរដ្ឋមន្ត្រីក្រសួងអប់រំតែលោកមិនលើកទូរស័ព្ទក៏ប៉ុន្តែយោងតាមសន្និរកថារបស់លោកហុងជុនអរុនដែលបានធ្វើឡើងនៅក្នុងសន្និបាតប្រចាំឆ្នាំរបស់ក្រសួងអប់រំកាលពីពេលថ្មីៗនេះបានដឹងថាវិស័យអប់រំនៅកម្ពុជាបានរីកចម្រើនគួរជាទីមោទនៈដោយសារការឧបត្ថម្ភគ្រប់គ្រងគ្រប់បែបយ៉ាងពីសំណាក់រាជរដ្ឋាភិបាលក៏ដូចជាការចូលរួមពីសហគមន៍ជាតិអន្តរជាតិដៃគូអភិវឌ្ឍអាជ្ញាធរដែនដីសប្បុរសជនយុវជនមេដាបិតានិងសិស្សនិស្សិតទាំងអស់សន្ទរកថារបស់លោកហុងជុនអរុនបានដឹងថាតាមលទ្ធផលដែលសម្រេចបានពីឆ្នាំ2016និង2017កម្ពុជាមានសាលាមត្តេយ្យសិក្សានិងសាលារៀនចំណេះទូទៅទាំងសាធារណៈនិងឯកជនសរុប 14,189 រួមមានសាលាមត្តេយ្យសិក្សាមានចំនួន 4,632 សាលាបឋមសិក្សាមានចំនួន 7,621 អនុវិទ្យាល័យ 1,303 និងវិទ្យាល័យ 633 ជាមួយនេះមត្តេយ្យសិក្សាសហគមន៍មានចំនួន 2,955 កន្លែងកុមារចូលរៀនចំនួន 67,393 ក្នុងនោះមានកុមារី 51.33% លោករដ្ឋមន្ត្រីក្រសួងអប់រំហុងជុនអរុនបានដឹងតាមសន្និរកថារបស់លោកថាបច្ចុប្បន្នកុមារអាយុ5ឆ្នាំបានចូលរៀននៅមត្តេយ្យសិក្សាគ្រប់រូបភាពបានកើនដល់ 68.5% កុមារី 69.7% អត្រាពិតនៃការសិក្សានៅបឋមសិក្សាសាធារណៈនិងឯកជនមាន 97.8% ស្រី 98.1% ស្ថិតក្នុងស្តង់ដារនិងក្នុងកម្រិតប្រហាក់ប្រហែលប្រទេសក្នុងតំបន់សន្និរកថារបស់លោកហុងជុនអរុនបានរសេរក្នុងន័យដើមថាឆ្នាំ2018នេះជាឆ្នាំចុងក្រោយនៃការអនុវត្តផែនការយុទ្ធសាស្ត្រវិស័យអប់រំឆ្នាំ2014-2018ដែលផ្ដោតការយកចិត្តទុកដាក់ខ្ពស់ដល់ការពង្រីកការអប់រំកុមារតូចការបង្កើនលទ្ធភាពទទួលបានការអប់រំនៅកម្រិតមធ្យមសិក្សានិងក្រោយមធ្យមសិក្សាព្រមទាំងលើកកម្ពស់គុណភាពអប់រំនៅគ្រប់កម្រិតជាមួយនឹងការពង្រីកកម្មវិធីអប់រំក្រៅប្រព័ន្ធការអប់រំបច្ចេកទេសការអភិវឌ្ឍការងារយុវជននិងការអប់រំកាយនិងកីឡាដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលនិងអតិភិបអប់រំនៅក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2014-2018យ៉ាងណាក្តីធនាគារពិភពលោកបានរកឃើញថាប្រព័ន្ធអប់រំដែលមានដំណើរការល្អចៃថវិកាប្រកបដោយប្រសិទ្ធផលទៅលើហេដ្ឋារចនាសម្ព័ន្ធសាលារៀននិងទៅលើគ្រូមាននីតិវិធីជ្រើសរើសបុគ្គលិកសម្រាប់ធ្វើយ៉ាងណាទាក់ទាញឲ្យបានបេក្ខជនល្អបំផុតយកមកបង្រៀននិងមានរចនាសម្ព័ន្ធប្រវិវត្តមួយដែលផ្ដល់រង្វាន់គ្រូបង្រៀនណាដែលបំពេញការងារបានល្អនៅក្នុងថ្នាក់រៀនរបាយការណ៍ដដែលរបស់ធនាគារពិភពលោកក៏បានឲ្យដឹងដែរថាមុខរបរគ្រូបង្រៀននៅប្រទេសកម្ពុជាគឺជាមុខរបរដែលមិនមានការទាក់ទាញដល់អ្នកដែលបានបញ្ចប់ការសិក្សានៅកម្រិតឧត្តមសិក្សាដោយសារតែប្រាក់ខែមានកម្រិតទាបរបាយការណ៍បានឲ្យដឹងថាអ្នកទទួលការបណ្ដុះបណ្ដាលធ្វើជាគ្រូបង្រៀនស្ទើរតែទាំងអស់ដែលបានចុះឈ្មោះទទួលការបណ្ដុះបណ្ដាលនៅតាមមជ្ឈមណ្ឌលបណ្ដុះបណ្ដាលគឺជាអ្នកដែលធ្វើបានល្អក្នុងកម្រិតកណ្ដាលរាប់ពីកម្រិតទាបបំផុតនៅក្នុងការប្រឡងបញ្ចប់ថ្នាក់ទី12លោករងឈុនទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានថ្លែងបន្ថែមថាលោកទទួលស្គាល់កិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការដំឡើងប្រាក់ខែនិងប្រាក់បៀវត្សដល់គ្រូបង្រៀនដែលរហូតមកដល់ពេលនេះបានជាង1លានរៀលបើបូកបន្ថែមនឹងប្រាក់បំណាច់ផ្សេងទៀតលោកអះអាងថាការដំឡើងប្រាក់ខែនេះមិនគ្រប់គ្រាន់សម្រាប់គ្រូបង្រៀននោះទេពលគឺរដ្ឋាភិបាលត្រូវគ្រប់គ្រងឲ្យបាននៅការឡើងថ្លៃទំនិញទីផ្សារផងដែរលោកមានប្រសាសន៍ថាទោះបីប្រាក់ខែគ្រូឡើងដល់3លានរៀលក៏ដោយចុះក៏វាគ្មានន័យប្រសិនបើតម្លៃទំនិញទីផ្សារឡើងតាមដែរនោះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី
VOA កម្មវិធីបរិស្ថានរបស់អង្គការសហប្រជាជាតិកំពុងផ្តោតលើសាជីវកម្មនិងរដ្ឋាភិបាលនានាដែលបានគម្រាមកំហែងបំផិតបំភ័យជនការពារបរិស្ថាននិងបំពុលផែនដីដើម្បីទទួលប្រយោជន៍ផ្នែកហិរញ្ញវត្ថុអ្នកស្រីលីសាស្លាញ់ជួនសេចក្តីរាយការណ៍លម្អិតពីទីក្រុងហ្សឺណែវទីដែលកិច្ចពិភាក្សានៃសកម្មជនបរិស្ថានដើម្បីស្វែងរកដំណោះស្រាយដើម្បីធានាឲ្យបាននូវបរិស្ថានដែលមានសុវត្ថិភាពនិងល្អប្រសើរលោកចាប់ចិត្រានៃ VOA ជួនសេចក្តីប្រែសម្រួលដូចតទៅI've learned over the years that I'm not alone. ខ្សែភាពយន្តមួយដែលបង្កើតឡើងឲ្យមានកិច្ចពិភាក្សានេះគឺធ្វើឡើងដោយសកម្មជនបរិស្ថានជនជាតិកេនយ៉ាអ្នកស្រី Phyllis Omido អ្នកស្រីទទួលបានជោគជ័យក្នុងការបង្ក្រាបរោងចក្ររំលាយសំណល់មួយក្នុងតំបន់អនាធិបតេយ្យមួយកន្លែងនៅក្បែរក្រុង Mombasa ដែលអ្នកស្រីបាននិយាយថារោងចក្រនេះបានបញ្ចេញផ្សែងពុលទៅក្នុងបរិយាកាសហើយបានសម្លាប់និងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់រួមបញ្ចូលទាំងកូនរបស់អ្នកស្រីទោះជាការប្រយុទ្ធប្រឆាំងនេះទទួលបានជ័យជំនះវាមិនទាន់ចប់នោះទេប្រធានផ្នែកទំនាក់ទំនងសម្រាប់អភិបាលកិច្ចបរិស្ថាននៃអង្គការសហប្រជាជាតិអ្នកស្រីនីយ៉ាមប្រាមលីងាន់បាននិយាយថាការគម្រាមកំហែងផ្សេងៗចំពោះជនការពារបរិស្ថាននៅតែមានអ្នកស្រីប្រាមលីងាន់បាននិយាយថា We've been receiving messages over the last 2 days to say that another environmental defender has been shot dead in the Philippines យើងបានទទួលសារជាច្រើនក្នុងរយៈពេល2ថ្ងៃនេះថាជនការពារបរិស្ថានម្នាក់គឺលោក Ricardo Mayumi នៃចលនា E-Fugal Prison ត្រូវបានគេបាញ់សម្លាប់នៅក្នុងប្រទេសហ្វីលីពីនចលនា Prison ដឹកនាំក្រុមប្រឆាំងទៅកាន់ទំនប់វារីអគ្គិសនី Mini Hydro Dam ក្នុងទីក្រុង Santa Clara របស់ក្រុមហ៊ុនធម្មពល Santa Clara ហើយយើងជឿថាលោកត្រូវបានគេបាញ់សម្លាប់រវាងឆ្នាំ2002និងឆ្នាំ2013របាយការណ៍របស់អង្គការសហប្រជាជាតិបានបង្ហាញថាមនុស្សចំនួន908នាក់នៅក្នុងប្រទេសចំនួន35ត្រូវបានគេបាញ់សម្លាប់ដោយសារការការពារបរិស្ថាននិងគុណភាពដីឧត្តមស្នងការរងផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិអ្នកស្រី Kate Gilmore និយាយថាសិទ្ធិមនុស្សទាំងអស់ពឹងផ្អែកលើបរិស្ថានអ្នកស្រីបន្តថាប៉ុន្តែមនុស្សបន្តបំពុលធនធាននានារបស់ផែនដីដើម្បីតែផលប្រយោជន៍សេដ្ឋកិច្ចរយៈពេលខ្លីហើយបង្កគ្រោះថ្នាក់ដល់ជីវិតនិងជីវភាពរស់នៅទាំងឡាយសម្រាប់មនុស្សចំនួនក្រោយអ្នកស្រី Gilmore បាននិយាយថា The polluter must pay so we say but in practice អញ្ចឹងយើងនិយាយថាអ្នកបំពុលបរិស្ថានត្រូវតែទទួលខុសត្រូវប៉ុន្តែការអនុវត្តពិតនោះគឺអ្នកដែលបានចូលរួមបំពុលតិចតួចបំផុតនោះទេដែលត្រូវទទួលខុសត្រូវខ្លាំងទៅវិញយើងនឹងថាយើងត្រូវធ្វើអ្វីហើយយើងនឹងការពារបរិស្ថានការពារជនការពារបរិស្ថានហើយចាប់ជនណាដែលល្មើសច្បាប់ឲ្យទទួលខុសត្រូវអ្នកស្រី Beyond Carl Jagger គឺជាប្រធាននិងនាយិកាប្រតិបត្តិនៃអង្គការមូលនិធិសិទ្ធិមនុស្ស Beyond Carl Jaggerអ្នកស្រីបានអំពាវនាវឲ្យមានការស្វែងរកយុត្តិធម៌ដល់ជនជាតិដើមភាគតិចការពារបរិស្ថានដែលត្រូវបានគេធ្វើឃាតនិងសហគមន៍របស់ពួកគេប៉ុន្តែអ្នកស្រីទទួលស្គាល់ថាការនេះគឺពិបាកដោយសារតែរដ្ឋាភិបាលជារឿយៗចូលរួមជាមួយក្រុមហ៊ុនដែលកេងប្រវ័ញ្ចសិទ្ធិជនជាតិដើមភាគតិចអ្នកស្រី Jagger បាននិយាយថា And so we need to make a call to all those multinationals or national companies that are ដូច្នេះយើងត្រូវតែធ្វើការអំពាវនាវទៅកាន់ក្រុមហ៊ុនជាតិនិងអន្តរជាតិទាំងអស់តែជាប់តាក់ទងនឹងទំនប់វារីអគ្គិសនីការរុករករ៉ែនិងសកម្មភាពទាញយកធនធានពីដីក្រុមហ៊ុនទាំងនោះចង់ឆក់យកដីធ្លីរបស់បុព្វបុរសនៃប្រជាជនជនជាតិដើមភាគតិចហើយយើងត្រូវតែបញ្ឈប់សកម្មភាពទាំងអស់នោះអ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិមនុស្សនិងបរិស្ថានរបស់អង្គការសហប្រជាជាតិលោក John Knox បានជួយក្នុងការពន្យល់គំនិតផ្ដួចផ្ដើមស្ដីពីសិទ្ធិបរិស្ថានដែលលើកកម្ពស់ការពារនិងគោរពសិទ្ធិមនុស្សនិងសិទ្ធិបរិស្ថានលោកនិយាយថាវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការការពារជនការពារបរិស្ថានឲ្យកាន់តែខ្លាំងជាងមុនលោក Knox បាននិយាយថា4 people on average a week are killed around the world for trying to protect the environment ជាមធ្យមមានមនុស្ស4នាក់ក្នុងមួយសប្តាហ៍ត្រូវបានគេសម្លាប់នៅជុំវិញពិភពលោកនៅពេលដែលពួកគេព្យាយាមការពារបរិស្ថានប្រសិនបើយើងមិនអាចការពារមនុស្សដែលកំពុងការពារបរិស្ថានសម្រាប់ពួកយើងទាំងអស់គ្នាអ្វីគ្រប់យ៉ាងដែលយើងកំពុងតែធ្វើនឹងមិនមានប្រសិទ្ធភាពទេដូច្នេះវាចាំបាច់ក្នុងការការពារពួកគេលោកណាក់និយាយថាសិទ្ធិក្នុងការទទួលបានបរិស្ថានល្អប្រសើរមួយត្រូវបានទទួលស្គាល់ដោយប្រទេសជាង100លោកបានសម្គាល់ថាអ្វីដែលគួរឲ្យចង់សើចនោះគឺអង្គការសហប្រជាជាតិមិនបានយកច្បាប់នេះមកប្រើទេលោកបន្តថាវាដល់ពេលដែលស្ថាប័នថ្នាក់ពិភពលោកមួយនេះទទួលស្គាល់ថាអ្នករាល់គ្នាគួរតែអាចទទួលបានសិទ្ធិរស់នៅក្នុងបរិស្ថានសុវត្ថិភាពនិងល្អប្រសើរមួយពីរដ្ឋធានី Washington ខ្ញុំចាប់ចិត្រា VOAអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិនដាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិនដាចាសសូមអរគុណលក្ខណា
មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនត្រូវបានគេរាយការណ៍ថាកំពុងស្ថិតនៅក្នុងប្រទេសចិននៅក្នុងទស្សនកិច្ចមិនត្រូវបានប្រកាសជាសាធារណៈមួយនេះបើយោងតាមបណ្ដាញសារព័ត៌មាន Bloomberg ដែលបានរាយការណ៍កាលពីថ្ងៃច័ន្ទដោយស្រង់សម្ដីរបស់ប្រភពព័ត៌មានមិនបញ្ចេញឈ្មោះចំនួន3មិនមានសេចក្តីថ្លែងការណ៍ផ្លូវការទៅលើសេចក្តីរាយការណ៍ដែលមិនត្រូវបានផ្សាយដោយបណ្ដាញសារព័ត៌មានរបស់រដ្ឋនៅក្នុងប្រទេសចិនឬប្រទេសកូរ៉េសំទោសឬប្រទេសកូរ៉េខាងជើងនោះទេប្រសិនបើលោកគីមពិតជានៅស្ថិតនៅក្នុងប្រទេសចិនមែននោះនោះដំណើរទស្សនកិច្ចនេះគឺជាទស្សនកិច្ចលើកទី1ហើយចាប់តាំងពីលោកឡើងកាន់តំណែងកាលពីឆ្នាំ2011មកការងាប់សត្វរមាសឈ្មោះចុងក្រោយបង្អស់ដែលមានអាយុ45ឆ្នាំនៅក្នុងខែនេះបានបង្កឲ្យមានការចាប់អារម្មណ៍ទៅលើការផុតពូជសត្វដែលជិតផុតពូជដទៃទៀតដំណឹងអំពីការស្លាប់សត្វរមាសនេះក៏បង្កឲ្យមានការយកចិត្តទុកដាក់ចំពោះការដាច់ពូជសត្វរមាសនិងសត្វដំរីដែលប្រឈមនឹងការជួញដូរភ្លុកផងដែរសេរីភាពសារព័ត៌មាននិងសេរីភាពក្នុងការបញ្ចេញមតិគឺស្ថិតក្នុងចំណោមបញ្ហាដ៏ចម្រូងចម្រាសបំផុតនៅក្នុងប្រទេសទូគីកាលពីទសវត្សរ៍មុនបណ្ដាញសារព័ត៌មានមួយចំនួនត្រូវបានលក់ទៅឲ្យអ្នកជំនួញនិងស្ថាប័នដែលមានចំណងទាក់ទងជិតស្និទ្ធជាមួយនឹងលោកប្រធានាធិបតីទូគីរ៉េស៊ីប តាយីប អឺដូកាន់ដែលជាប្រធានគណៈបកកាន់អំណាច AKP គណៈបកកាន់អំណាច AKP បានដឹកនាំប្រទេសទូគីអស់រយៈពេល15ឆ្នាំមកហើយបន្ទាប់ពីការប៉ុនប៉ងធ្វើរដ្ឋប្រហារបរាជ័យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2016បណ្ដាញសារព័ត៌មានដែលនៅសេសសល់មួយចំនួនដែលរិះគន់លោកអឺដូកាន់ត្រូវបានបិទទ្វារដោយរងការចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមភេរវកម្មប្រទេសឥណ្ឌូនេស៊ីបានចាប់ទូកនេសាទបរទេសរាប់រយគ្រឿងដែលនេសាទត្រីខុសច្បាប់នៅក្នុងដែនទឹករបស់ខ្លួនការសិក្សាថ្មីមួយបង្ហាញថាគោលនយោបាយថ្មីនេះមានប្រសិទ្ធភាពជាងមុនយោងតាមការសិក្សាថ្មីមួយបង្ហាញថាការចាប់ខ្លួនអ្នកនេសាទខុសច្បាប់បានបន្ថយសម្ពាធទៅលើប្រទេសដែលមានការនេសាទត្រីច្រើនហួសកំណត់មួយនេះដោយមិនធ្វើឲ្យប៉ះពាល់ដល់ឧស្សាហកម្មនៅក្នុងប្រទេសរបស់ខ្លួនឡើយហើយអាចជួយឲ្យបណ្ដាប្រទេសដទៃទៀតនេសាទប្រកបដោយនិរន្តរភាពជាងមុនផងដែរសេតវិមានបានឲ្យដឹងកាលពីថ្ងៃច័ន្ទថាលោកប្រធានាធិបតីអាមេរិក Donald Trump មិនជឿលើការចោទប្រកាន់របស់ទូកុនសេកនាង Stormy Daniels ដែលថានាងបានរួមភេទជាមួយនឹងលោក Donald Trump កាលពីឆ្នាំ2006ហើយ5ឆ្នាំក្រោយមកត្រូវបានគម្រាមឲ្យរក្សាភាពស្ងៀមស្ងាត់អំពីទំនាក់ទំនងនេះទេលោក Rex Shast អ្នកនាំពាក្យរបស់លោក Trump បានបដិសេធរាល់ការលើកឡើងដែលថាលោក Trump បានពាក់ព័ន្ធនឹងការប្រព្រឹត្តខុសឆ្គងទាំងនោះដោយសារតែមេធាវីផ្ទាល់ខ្លួនរបស់លោកគឺលោក Michael Cohen បានបង់ប្រាក់ឲ្យនាងចំនួន $130,000ពីមូលនិធិផ្ទាល់របស់ខ្លួនលោកដើម្បីបំបិទមាត់នាងនៅមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2016ទីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី